លោករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងក្នុងមហាសន្និបាតវិសាមញ្ញរបស់គណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃសៅរ៍ទី29ខែកក្កដានៅវិមាន7មករាថាលោកនឹងផ្តល់មេធាវីស្ម័គ្រចិត្តសម្រាប់ស្ត្រីដែលបម្រើការងារផ្នែកសេវាកសាន្តនៅទូទាំងប្រទេសដើម្បីការពារសិទ្ធិស្ត្រីទាំងនោះតាមផ្លូវច្បាប់ក្នុងករណីមានការរំលោភសិទ្ធិណាមួយកើតឡើងចំពោះពួកគេបាទតារមត្រីក្រសួងព័ត៌មានលោកខេកញ្ញរិទ្ធសរសេរលើទំព័រ Facebook នៅថ្ងៃអាទិត្យទី29ខែមករាក្នុងសម័យប្រជុំរយៈពេល2ថ្ងៃរបស់គណៈបកកណ្ដាលនាយនេះលោកនាយរដ្ឋមន្ត្រីគ្រូនឹងផ្ដល់មេធាវីដើម្បីការពីនារីក្នុងសេវាកំសាន្តរួមមានខារ៉ាអូខេប៊ីការ្ដិននៅរតុកជាដើមបន្ថែមពីនេះលោកថានារីបម្រើការងារក្នុងវិស័យនេះនឹងត្រូវជួយផ្ដល់បានរបបសន្តិសុខសង្គមឬបានបោសសរដល់ពួកគេផងដែរអនុប្រធានសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Nagaver អ្នកស្រីឈឹមសុខនមានប្រសាសន៍ថាក៏មិនចាប់អារម្មណ៍នឹងប្រសាសន៍របស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនជុំវិញការផ្ដល់មេធាវីស្ម័គ្រចិត្តសម្រាប់ជួយការពារក្តីជួយស្ត្រីបម្រើការងារផ្នែកកំសាន្តនោះទេពីព្រោះគាត់មិនជឿជាក់ថាមេធាវីស្ម័គ្រចិត្តរបស់រដ្ឋាភិបាលអាចជួយស្ត្រីរងគ្រោះឲ្យទទួលបានយុត្តិធម៌នោះឡើយអ្នកស្រីស្នើឲ្យរដ្ឋាភិបាលត្រូវជំរុញទៅកាន់ស្ថាប័នអនុវត្តច្បាប់ឲ្យបំពេញការងារដោយតម្លាភាពកុំប្រកាន់បាក់ពួកនិងមិនត្រូវលំអៀងទៅរកអ្នកមានលុយអ្នកមានអំណាចឡើយដើម្បីផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះពិតប្រាកដរដ្ឋាភិបាលមិនដាច់លើករឿងមេធាវីអីទេសំខាន់ជំរុញឲ្យតែអនុវត្តឲ្យទៅតាមច្បាប់ដែលយើងប្រទេសយើងបានចែងក្នុងរដ្ឋធម្មនុញ្ញក្នុងច្បាប់ការងារអីក៏ដោយឲ្យតែលើកតែច្បាប់នឹងយកអនុវត្តឲ្យដើរតាមច្បាប់ហ្នឹងទៅគឺប្រជាជនហើយនឹងកម្មករពិតជាបាត់ទទួលភាពយុត្តិធម៌ហើយខ្ញុំជឿជាក់អាហ្នឹងជាដំណោះស្រាយមកគាត់បើចាំលើកយកមានមេធាវីមានអីមកឯងយ៉ាងណាក៏ដោយនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនៅសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកមឿនតឡាសាទោចំពោះការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីក្នុងការកិត្តគូពីសិទ្ធិស្ត្រីដែលបម្រើការផ្នែកសេវាកំសាន្តប៉ុន្តែលោកថាតាមច្បាប់អ្នកធ្វើការក្រុមហ៊ុនឯកជននៅតាមភោជនីយដ្ឋានបេកាដិនជាដើមដែលមានបុគ្គលិកចាប់ពី8នាក់ឡើងគឺរត់ត្រូវផ្ដោតបានបោសសរជូនពួកគាត់ទាំងនោះចំណែកការផ្ដោតមេធាវីជួយការពារក្តីជួយស្ត្រីក្នុងសេវាកំសាន្តក្រន់តែជាផ្នែកមួយតូចប៉ុណ្ណោះប៉ុន្តែលោកចង់ឃើញរដ្ឋាភិបាលជួយផ្ដោតមេធាវីជួយការពារក្តីជួនកម្មករទូទៅនៅពេលដែលពួកគេរងការរំលោភបំពានពីតកែផងដែរការផ្ដោតមេធាវីគឺជាមួយត្រូវឲ្យមិនជាក្រក់ទេដើម្បីប្តឹងប្រឆាំងទៅនឹងជនល្មើសទាំងឡាយណាដែលមានការបៀតបៀន connection សូមកុំឲ្យបានតែតាមរដូវនៅពេលដែលរដូវជិតរដូវបោះឆ្នោតអីចឹងទៅបាទចាប់ផ្ដើមចេញសារនយោបាយនឹងប៉ុន្តែទៀតដល់ទៅពេលផុតពីរដូវហ្នឹងគឺវាអត់មានការអនុវត្តអីហើយអ្នកដែលទៅបៀតបៀនគេហ្នឹងជាទៅជារដ្ឋមន្ត្រីដែលសំណាញ់ច្បាប់មិនហ៊ានចាប់ទូមុខតំណាងបាទយោងតាមរបាយការណ៍របស់ក្រសួងទេសចរណ៍ដឹងថាគិតត្រឹមខែមីនាឆ្នាំ2020កម្ពុជាមានមជ្ឈមណ្ឌលកំសាន្តមនុស្សពេញវ័យចំនួន 1,293 កន្លែងនៅទូទាំងប្រទេសក្នុងនោះមានខារ៉ាអូខេចំនួន 1,084 កន្លែងក្លឹបឌីស្កូចំនួន 109 កន្លែងអាជីវកម្មរង្គសាលចំនួន 16 កន្លែងអាជីវកម្មបៀការ្ដិនចំនួន 84 កន្លែងដែលផ្ដល់ការងារជិត 20,000 កន្លែងសម្រាប់ពលរដ្ឋកម្ពុជា